វា2ម៉ែត្រ4ជ្រុងអត់តែនោះវាកន្លែងមិនមែននោះវាចូល4ម៉ែត្រទៀតចូល4ម៉ែត្រ4ម៉ែត្រកន្លះ4ម៉ែត្រកន្លះ4ម៉ែត្រកន្លះមួយទៅខ្លួនខ្លួននេះគឺជាកន្លែងដែលដាក់កូនមាន់ដែលទើបតែញាស់នេះជាស្ដែងកូនមាន់ដែលទើបនឹងញាស់ហើយយើងអាចរៀបចំជារបៀបនេះបានគឺដើម្បីធានាបាននៅការរក្សានៅកម្ដៅខ្ញុំសូមបង្ហាញពាក់ព័ន្ធទៅនឹងត្រង់នេះបន្ថែមទៀតនៅไฟខាងក្រៅនៅត្រង់ហើយគាត់មានចង់បង្ហាញថានេះគឺជាទីឃ្លាដែលយើងមានដាក់ត្រឹមកម្រិតអស់ប៉ុណ្ណេះហើយបន្ទាប់មកគឺយើងត្រូវមានទីឃ្លាដាក់លេខនេះរីរបស់មន់សម្ជាក់នេះគឺជាត្រង់មេមាន់ផងដែលយើងអាចដាក់វាក្នុងមកប្រឡោះនេះគឺមេ6មេ7 31គឺងាយបងប្អូនអាចធ្វើបានដោយប្រើជាអាស័យនេះគឺជាអាស័យហើយនេះគឺជាសំណាញ់ដៃនីឡុងហើយនេះការធ្វើគឺរបៀបនេះយើងអាចធ្វើទៅដើម្បីយើងចំណេញអស់គ្នាជាការរៀបចំស្នុកទឹកនេះគឺជាការរៀបចំជាធ្នើសម្រាប់មាន់ដេកដែលយើងឃើញអាស័យនេះគឺជាធ្នើសម្រាប់មាន់ដេកហើយនេះគឺជាការរៀបចំសម្រាប់មេមាន់វាពងតែឃើញនេះយើងឃើញមានពីក្បាលដែលវាពងហើយនេះគឺគាត់គឺជាស្នូកចំណៃហើយស្នូកចំណៃនេះអាស្អាប្រឡោះអាស័យនេះគឺយើងធ្វើយ៉ាងម៉េចឲ្យទុកប្រឡោះដែលមានវាអាចអើកកមកស៊ីចំណៃបាននេះហើយចំណៃនេះគឺជាចំណៃមានប៉ោដែលគាត់លីឲ្យស៊ីដល់ខ្លួនឯងនេះគ្នាកន្លែងបន្តនោះក៏ជាចំណៃមន់ផងហើយជាការរៀបចំស្នុកដូចនេះហើយក៏បានដាក់ទឹកគួនដាក់អីមន់នៅវិចិត្រស៊ីលេងជាលក្ខណៈធម្មតា
អញ្ចឹងបងប្អូនអាចចាប់ដើមនៃការធ្វើត្រង់មួយមេមន់តងតាមរបៀបគម្រោងនេះដើម្បីធ្វើយ៉ាងម៉េចចំណាយឲ្យវាអស់តិចបាទអរគុណច្រើនបាទ